មើលខាងក្រោយមួយខ្ញុំមើលថាមានអីតាក់ភ្នែកអត់នេះអូយស្អាតម្លេះបងទាំងអស់គ្នាKia Morning 018មួយគ្រឿងនេះគឺមើលមុខគេអូយអំណាចខ្លាំងមែនតើជិះតាមដងផ្លូវអីគឺអង្គអាចចេញមករបៀបថាដូចមានតែយើងហ្មងហើយឡានស្អាតណាស់បងប្អូនណាដូចខ្លាញ់កនេះបេះដីមកអត់មានមកបៀកទេស្អាតយកមកគឺស្អាតអញ្ចឹងតែម្ដងហើយដូចបងប្អូនឃើញចាក់ស្ដែងអញ្ចឹងថាឡាននេះមុខវាអញ្ចឹងតម្លៃវាអត់ថ្លៃទេត្រឹមតែ10000ជាងឯងប៉ុន្តែឡានទំនើបឡានថ្លៃ2 30000ដុល្លារអត់ដូរទេណា10000ជាងចំណេញលុយបងប្អូនគុណនឹង1គុណនឹង2ប៉ុន្តែកុំមើលថាទំនើបថាអែមមិនបងប្អូនមើលទាំងចង្គៀងគេមើលទាំងសាច់ឡានកង់ឡានគេក៏ថ្មីដែរបងប្អូនណាថ្មីមកចាប់ឥឡូវខ្ញុំនាំបងប្អូនមកមើលពីខាងក្នុងទាំងអស់គ្នាចង់ដឹងថា018ហ្នឹងវាទំនើបមិនខ្លះអូយបងប្អូនអើយមិនថតនៅក្រៅក្តៅហើយចូលមកក្នុងនេះវិញឡើងតែជាក់ល្អតែម្ដងណាហើយនិយាយថាក្នុងឡានគេអូយស្អាតខ្លាំងមែនទែនហើយខ្ញុំអង្គុយក្នុងនេះដូចយើងអង្គុយក្នុងឡាន sport អីអញ្ចឹងណាបងប្អូននេះជាក់ស្ដែងមើលក្នុងអេក្រង់គេគឺធំស្អាតច្បាស់ល្អខ្លាំងមែនទែនហើយអេក្រង់ជាប្រភេទអេក្រង់ផុសកុងទ័រគេក៏ថ្មីស្អាតហើយសម្រាប់ចង្កូតគេនេះឃើញបងប្អូនធូរហើយមាន option ច្រើនក្នុងនឹងមាន volume បិទបើកមានលើកខបិទខ reset ឬអីហ្នឹងគឺក្នុងនេះមានឲ្យមកឆ្ងាញ់ហើយជាប្រភេទចង្កូតស្បែកទៀតណាបងប្អូនសន្តិជាក៏ auto តិចក៏ក្តោប auto ហើយសម្រាប់សាច់ពូគេនេះអូយស្អាតខ្លាំងណាស់ហើយក៏មានកន្លែងដាក់ដៃឲ្យបងប្អូនដែរណាចង់កល់ដៃចង់លើកដៃអីចឹងពីអ្នកស្នេហាអីចឹង OK មកអែមហ្មងចឹងនិយាយទៅគឺឡាននេះស្អាតវារបៀបថាយើងមើលមកដូចឡានទំនើបដូចដូចខ្ញុំរៀបរាប់ពីខាងដើមចឹងថាវាដូចអាឡានថ្លៃចឹងណាឥឡូវខ្ញុំនាំបងប្អូនមើលពីខាងក្រោយបន្ថែមទៀតតែអីខាងក្រោយវិញគឺមានសភាពថ្មីខ្លាំងមែនតែនតែម្ដងហ្នឹងបងប្អូនហើយសាច់ពូគេរបៀបដូច premium ចឹងអង្គុយមកគឺទន់ល្មើយងាយស្រួលអង្គុយអត់មានអារម្មណ៍ថាស្អុះស្អាប់ទេណាបើសិនជាបងប្អូនមកពីខាងក្រៅដើរលេងអីក្តៅស្អុះចឹងមកអង្គុយក្នុងនេះមកមានអារម្មណ៍ថាចេះដាក់ម៉ាស៊ីនត្រជាក់មកអូយយមែនគឺ fresh សាហាវហ្មងនិយាយទៅគឺចង់អង្គុយក្នុងឡានចង់គេងក្នុងឡានហ្នឹងតែម្ដងបងប្អូនមកពីហត់អីចឹងហើយកន្លែងគេក៏តលាយដែរបងប្អូនហើយអង្គុយបានច្រើននេះ3 4នេះអីគឺតែតាមបងប្អូនអីស៊ីផុយតែម្ដងហ៎បងប្អូនអញ្ចឹងយើងទៅមើលខាងក្រោយមកតង់ទៀតមើលខាងក្រោយមួយខ្ញុំមើលថាមានអីតាក់ភ្នែកអត់នេះអូយស្អាតម្លេះ stop LED light គេចេញមកគឺឲ្យបងប្អូនមកឆ្ងាញ់តែម្ដងហើយមកជាមួយនឹងកាមេរ៉ាបំពាក់ខាងក្រោយស្រាប់ហើយមាន sensor parking 3គ្រាប់ហើយនេះកំពុងសម្ាំងភ្លុកទៀតអូយបងប្អូនអើយគឺអូយស្វីស្អាតពេកអត់ដឹងនិយាយថាម៉េចទេបើថាវាវាស្អាតឡើងខ្ញុំចេះឡើងវាថាចេះបើដូចជាមនុស្សអីយើងដូចថាសិតតែសាច់យើងគ្រឺចឹងតែឃើញឡាននេះខ្ញុំគ្រឺឡានដែរវាស្អាតពេកបងប្អូនបើមានលុយអីខ្ញុំយកមុនបងប្អូនណានិយាយមែនណាតម្លៃធូរធូរធូរខ្លាំងមែនតើបងប្អូនត្រឹមតែ10000ជាងតែប៉ុណ្ណោះហើយបងមួយខែត្រឹមតែ200ដុល្លារជាងហ្នឹងអញ្ចឹងរាល់ឡើងបងប្អូនអាចមកមើលបាននៅក្រុមហ៊ុន Car Power យើងទាំងពីរសាខាប៉ុន្តែឡាននេះជាក់ស្ដែងផ្ទាល់គឺនៅសាខាសាមចៅបងប្អូនអញ្ចឹងបើមានចំណាប់អារម្មណ៍អាចមកមើលបានមានទាំងបងរំលោះនិងទិញលុយសុទ្ធសម្រាប់បងរំលោះបងបងចាប់អារម្មណ៍បងបងអាចដាក់ឯកសារតសញ្ញាណប័ណ្ណសភៅគ្រួសារលិខិតបញ្ជាក់ប្រាក់ខែនិងលេខទូរស័ព្ទពីខ្សែខាងបងប្អូននឹងសិក្សាជូនបងប្អូនអាចមានរុយចូលរួមមុនក៏បានឬក៏ចង់ទិញដាច់ក៏បានអាចមកមើលផ្ទាល់ចង់ដឹងថាវាត្រជាក់ភ្នែកមិនវាស្អាតមិនវាទំនើបមិនអាចមកមើលបាននៅសាខាចាំចៅផ្លូវជាតិលេខ3